Ông quý chủ. Ông xin được báo cáo bản to cái chấm đặc cả thì sạm đặc cả. Sống chơi lúc về từ vì nó mất công năng đang rót đi. Hay năng việc lúc phòng đấy tha sống lúc đó nên là phòng này cả chỗ một chỗ rồi còn rồi rồi chỉ mới năng đang đang rót bằng đi rồi đi. Nông cái lời rồi mình lời top. ในขนมกิจกรรมรายการสามรายการนี้ได้กดประกาศไม่กดบานสมเด็จเทียนกาคาปีให้มันกดบรรจุการลอยตอบนั่งสำนวนต่างหลายในปีนี้ประธานบัตรมันเป็นการจัดเทียนกาคาปีตามถึงเราสำหรับสมบัติเต้บัตรสมกรุบลูกเทียนลูกเสียจากกรมอังสวนาการถึงมูลยังขยมบานไปเพื่อสายจมวยกอด จีบเซ็ตเลิกอัมพีตำไลในสกายแคมป์ตำไลภายในสังคมในสกายแคมป์ไฮไตลูกดำบันดังรถไว้นี้ซาเซรินก่อนในแต่เลิกทางก่อนเริ่มเมียนกาปลุยบรมแปะปอนจะนั่งสวัสดิ์เพียบบกอดไฮในแต่เดซ่าโกลกำหนดบกอดได้ไฮจำนวนมวยเทียดได้ก่อนบันบาน ไปเจ้าบ้านก็บอกก็ไม่คือถ้าตาคลำซาไว้ได้ที่วิทยาการกาเปียได้กดจังสนาสมนี่โดยเฉพาะเขียนบาทสมัญญาลูกเทียนดำใบอ้อยกดเลิกอัมพีคลำซาจิลมัดบันทึกแปะปอนแต่นังคลำซาแต่ตรงแต่นังวิทยาการกาเปียได้กดสนาสมนี่ให้บ้านไอ้ทัวร์บ้าน การสนับแปะปอนแต่นองวิทยาการเปียเจริญอันนี้สมัยลูกประเทศอันใหญ่ในก่อนยี่นงซาบนาคาซาเทียนะสมเอาคนลูกประเทศให้เจริญมวยเทียดประสันบาร์ได้สนาลังดาวเยจิบเซฮ์สหการได้บอกยมเอลิซาเบธซิมโนฟอร์ประสันบาร์มีนระดับเพียบลูกซาเซรินนองเตอร์สนับ สกายแคมป์แปะปอนแต่นังพอตังบรรทออเทียดสนาสมอัยเมียนเจียสาวนาคาเจียสมงัดในโครงการสนับพอตังเจียบรรทออประสันบะเมียนสมอคุณลุกเทียน บ่อคุณให้มันนังสำหรับสนับในสำนาสมบัลลุก Ông nhầm ra trong xua bà chạy bà thaym bàn tích lục xô thở rấn. Bà mình lục bàn tuôn nơi ai cơ xa mùi. Đại chị ai cơ xa cầm nọt ra nơi cách sống phía. Đại thu lăng đời môn trầy và sự bằng kết nơi bà chạy bàn đô lại cơ xa Campuchia cho thằng ai tì pram tì bà mùi khai ủ tử phía chân nằm bì bòn bàm buôn cơ lo mốc. Đại bàn thuộc ca กอนตราจำลองจริงปีปัตตุพีได้อัดสำเร็จนู่นเฮ้ยประมาณนี้คือโลกบาลไปเจอเฮ้ยถ้าเอกสารนี่โลกบาลทรวงบาลตัวตัวมวยฉบับปีมาจากมนุษย์เอกสารกัมพูชีคือเอกสารดีปีร้อยสามสิบสลับมวยจอดมวยจอดผมไปร้อยเจ็ดสิบบุญสี่สมโนโซธาตาโลกเสด็จแต่โลกบาลบินัดมันสักษาเอกสารนี่ลางวิ่งให้เรนเนอร์ให้ ตามคลำซาในเอกสารได้ลูกบ้านปิดเน็ตมือหรือกบันอ่านในเอกสารได้บ้านชุนอยู่พวกโลกปรมาเนี่ยตาคลำซาในเอกสารนี่เป็นเมียนในจำนวนเมียนกาตรำเตอร์แต่นังไว้ได้ลูกบ้านปอดตะไคร่กำอยู่พวกมกเนี่ยซึ่งเกิดกลอมมกได้หรือตี มาตรำตรายลูกบันอ่านเวได้บานเป็นนัดเป็นลังเป็นเยอะไอ้กษัตริย์ได้บานประชาชนลงในจุดพวกมุกลงในปีนู้นอะไรนี้อัดได้บานอ่านได้ก็บรรทายยมตัวตัวกอลทางดีสิเคมกิจเฟอร์กาคือเป็นตัวกอลได้
Look, so the run some no moy, clay day, man, wendy, and no sota, person by on your breath. Stop the Kakam, but look, she acts after a nap. The look, a socket put out the Kakam, Najapumok on your breath, night of day. Some group look ten. Basan Jimian Savanaka, Satirana, Dowman, Mian, Twelve Times of Nompo, Bokyam, Pak Mante, Yam Bat, some party side, at Twelve Savana, at the year waiting off. To buy at Satirana, Dow, is Satirana, called Dow. គុំអរគុំអរសូមលោកមេធាវីភិក្ខុចោតប្រកាន់នឹងគាត់មានផ្ដាល់មតិយោបល់មុនណាព្រលឹងបញ្ហានេះដើម្បីភិក្ខុខាងការពារនឹងនិយាយចុងក្រោយអង្គជំនះនឹងតម្រាច់លើបញ្ហានេះភ្លាមពីព្រោះនឹងចប់នៅពេលឆាប់ៗនេះកុំអោយវានៅបញ្ហានេះនៅដដែលសូមអញ្ជើញលោកភិក្ខុសាមិទ្ធិវិនមុខកំណាងដើមនឹងរំនេះនឹងសាប្រាជ្ញាតើមានមតិយោបល់យ៉ាងម៉េចលើបញ្ហានេះ ແລະច្បាស់លាស់ហើយជំហររបស់មេធាវីរបស់អ្នកដើមរងរបស់ពេលនេះរូបនេះគឺស្ដាប់បានច្បាស់លាស់ហើយណាទោះបីអសាធារណៈក៏ដោយគឺគាត់មិនផ្ដល់ទៅខែកម្មទេទាល់តែចាប់ប្រធានការធានារក្សាការពារដោយគាត់បានលើកឡើងពីប្រឹកមិញប្រឹកមិញគាត់បានសន្យាហើយខ្ញុំរំលឹកឡើងវិញគឺគាត់ស្នើសុំឲ្យអង្គការតាមវិជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាចាត់វិធានការការពារគាត់រហូតអស់មួយជីវិត But some group look thin, Kim Kata, Chicas of Kan, person by Anyan, I got a check, but time did on P. Clum Sanicas now, some rock got, but time did, by I Clum Sar Bakota ban, Nijilum at Hyderban Snap, Niji Vidal, Kim Sar Somehai, Basma Kulum Tin. បាទអង្គជំរះមិនចាំបាច់ស្ដាប់នេះទេព្រោះច្បាស់លាស់ហើយសំខាន់គឺដើមរឿងរ៉បនៃខ្លួនឯងបានសម្រេចចិត្តច្បាស់លាស់ហើយយើងអត់ឲ្យទាន់គាត់និយាយមូលហេតុទេប្រសិនបើគាត់ពិលប្រមមិនគាត់នឹងបង្ហាញពីមូលហេតុគាត់ស្នើសុំនេះជាអសាធារណៈទើបយើងធ្វើដូច្នេះប៉ុន្តែមិញគឺគាត់បានបង្ហាញចំហរច្បាស់លាស់ហើយមានបញ្ហាផ្សេងទៀតសូមអាចលើកឡើងបាន Some group of ten, Grantai, some bichet, poor pin, del got mean, cheap poor mean, the law, high del some can, some rap, room, good day, high del chick and loon, some numb room, hong die, the chinney, cool tie, poor young man, I got a dull poor mean, nay, now you. Oui, merci, Monsieur le Président. Juste une question à la partie civile. Monsieur Sar Sarin, pourriez-vous préciser à la Chambre quel mesure exactement vous êtes tourné, Ce que nous avons entendu que vous avez demandé, c'est que le gouvernement du Cambodge et les Nations Unies se prononcent sur une protection, mais quelle est celle que vous demandez exactement? Qu'est-ce que vous demandez? អាចចេញវិធានការការពារក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើលោករូបលោកផ្ទាល់នេះចង់បានវិធានការការពារបែបណាដែរ តំណាងថាប្រញ្ញាអង្គុយចុះសិនចាំឲ្យដើមរងរដ្ឋរីនេះឆ្លើយតបនឹងនឹងសំណួររបស់ចក្រមជំនុំសិនអរគុណលោកចក្រមគឺខ្ញុំសុំការការពារនេះ
ពីសមត្ថកិច្ចបលិសក៏បានពេលអឹមក៏បានឲ្យតែកងកម្លាំងប្រដាប់អាវុធប្រហែលជាគ្នាបួននាក់លុះត្រាខ្ញុំអស់ជីវិតហើយចំពោះបីវត្តគឺខ្ញុំអត់មានចេញលុយឲ្យទេអានេះជាពាក្យខែខាង ក្រុមការងារខាងអ្នកការពារទេខ្ញុំនិយាយឲ្យអស់សាច់រឿងបាយទឹកម្ហូបអាហារខ្ញុំអត់មានទទួលទេរីឯខ្ញុំក៏អត់សុំអីពីតុលាការពីរដ្ឋដែរខ្ញុំបាយខ្លួនខ្ញុំទឹកខ្លួនខ្ញុំទេហ្នឹងនិយាយឲ្យអស់សាច់រឿងតែប៉ុណ្ណឹងទេសូមអស់លោកប្រធាន សូមជ័យតំណាងថាព្រះញ្ញាអន្តរជាតិតំណាងសហប្រជាជាតិខេត្រីណូសូមអរគុណលោកប្រធានដែលបានផ្តល់ឱកាសឲ្យខ្ញុំសូមអនុញ្ញាតជម្រាបថាដំណាក់កាលដំបូងនៅទីនេះគឺលោកសរសិរិន ក៏បីដល់សក្តិកម្មជាសម្ងាត់ហើយដឹកនាំដោយសហមេធាវីនាំមុខដោយខ្ញុំឬដោយចៅក្រមហើយនឹងបន្តមកដោយមេធាវីការពីក្តីហើយនីតិវិធីនេះក៏បីតែត្រូវអនុវត្តតាមបំដាប់នេះរីឯសំណើសុំវិធានការការពារដែលគាត់មានអារម្មណ៍ថាគាត់មានការភ័យខ្លាចដែលគាត់មានការភ័យខ្លាចនោះដែលយើងនិយាយមកដល់ពេលនេះគឺថា យើងបាននិយាយគ្នានៅក្នុងតុលាការជាសាធារណៈហើយដូច្នេះហើយគឺក៏បីតែធ្វើជាសម្ងាត់ទេការពិភាក្សានេះដូច្នេះការស្ដាប់សំណួរចម្លើយហើយនឹងការឆ្លើយរបស់គាត់ទៅចៅក្រុមក៏ដោយចំពោះដែលសំណួរដែលភាគីសួរក៏ដូចគ្នានោះដែរដែលតាក់ទងទៅនឹងថាតើវិធានការការពារអ្វីដែលសមស្រប តើវិធានការអ្វីខ្លះបែបណាខ្លះតើអ្វីជាការពន្យល់ទៅដល់ដំណឹងរដ្ឋធានីអំពីវិធានការប៉ុន្តែអ្វីដែលយើងធ្វើនោះគឺយើងបានលឺខ្លាំងហើយដូច្នេះគឺថាអាចនឹងបំពេញនីតិវិធីបានគឺខ្ញុំសូមស្នើថាគឺឲ្យមានសវនាការជាអសាធារណៈដែលឲ្យភាគីទាំងអស់អាចសួរបានទៅលោកសួរសរសិរិនពេលនោះទើបតុលាការអាច សម្រាប់ថាតើវិធានការណាមួយដែលអាចអនុវត្តបានអាចសមស្របហើយនៅក្នុងការសម្រេចជាបញ្ចប់នោះគឺថាបើសិនជាមិនអាចប្រើវិធានការការពារបានទេថាតើភស្តុតាងដែលលោកសរសិរិននឹងឲ្យមកតុលាការនោះគឺតាមវិធីណាហើយតាមខ្ញុំខ្ញុំសូមជម្រាបថាក៏បីតែមានដំណាក់កាលជាបន្តបន្ទាប់ដែលថាធ្វើឲ្យភាគីទាំងអស់នឹងឆៅក្រុមអាចចូលរួមបាននៅក្នុងដំណើរការស្ដាប់សក្តិកម្មរបស់គាត់ ហើយដោយតែខ្ញុំស្នើខាងដើមដូចជាមេធាវីនាំសហមេធាវីនាំមុខដែរថាឲ្យមានសវនាការជាសាអសាធារណៈដើម្បីឲ្យពួកគាត់អាចសួរបានហើយយើងខ្ញុំអាចសួរបានហើយបើធ្វើបែបនោះគឺគោរពទៅតាមស្តង់ដារអន្តរជាតិនៅតុលាការ ICTY ផងដែរដូច្នេះហើយគឺសូមឲ្យអង្គជំនុំជម្រះមេត្តាពិនិត្យពិចារណានិងសម្រេចទៅតាមវិធានទីក្នុងហើយនឹងស្របទៅតាមច្បាប់ common law នោះផងដែរសូមអរគុណ Je rappelle à titre préliminaire avant de commencer mes observations que c'est une partie civile et non pas un témoin que nous avons et qui est donc accompagné d'avocats. Je voudrais également indiquer que nous avons passé un certain temps avec cette partie civile pendant le temps du déjeuner et que nous avons fait ce que nous avions à faire, c'est-à-dire savoir exactement ce qu'ils souhaitaient et savoir pourquoi ils le souhaitaient. Et je crois qu'il appartient aux avocats des parties civiles de faire ce travail et non pas à toutes les parties, même si c'est habituel. Je crois que c'était le travail de ces avocats de décider de savoir quelles mesures de protection ils souhaitaient avoir et pourquoi. Je ne crois pas que les tribunaux n'ont ce genre de protection
doivent faire l'objet d'un débat entre les parties. Je ne crois pas que ce soit le cas dans les droits humains au Jamaïque. Et je ne crois pas que ce soit le cas non plus devant la CETC, ni devant le juge d'instruction, ni devant la Chambre. Cela étant, si la Chambre décide que nous devons avoir un débat ici sur les mesures protectives, il est évident que ce débat doit se faire à huis clos. Pour moi, il n'y a pas lieu de débattre. Ce monsieur a dit clairement ce qu'il voulait comme mesure de protection et j'allais le lui faire dire, je me suis levé, mais trop tard, une fois de plus. Je pense que ce monsieur a dit ce qu'il voulait, je ne crois pas qu'il y ait lieu un débat. Si ce débat doit avoir lieu, je vous demande effectivement de faire à huis clos, c'est la moindre des choses. Si ce débat doit avoir lieu, je vous demande effectivement de faire à huis clos. បាទអរគុណហើយអង្គជំរះតំណងជាយល់ដូចនេះទើបអង្គជំរះផ្ដល់ឱកាសជូនទៅថាមេធាវីនៅមុខកំណាងដើមម្ដងរបស់នេះមុនពេលលហាថ្ងៃត្រង់ដើម្បីធ្វើការសម្រុបសម្រួលបច្ចុប្បន្នជួលពន្យល់ដល់កូនក្តីរបស់ខ្លួនមុនពេលដំណើរការជាបន្តមិញគឺបានរាយការណ៍រួចអង្គជំរះបានសួររួចហើយអញ្ចឹងខាងសមេធាវីដ៏មុខឃាតបានឆ្លើយតបរួចហើយ ថាលទ្ធភាពនេះគឺខ្លួនមិនអាចធ្វើការសម្រុបសម្រួលឬក៏បញ្ចុះបញ្ចូលដើមរងរបស់នីនេះឲ្យផ្ដល់តែខីកម្មបានទីដែលគាត់ប្រកាន់ជំហរតាមដំណើរសុំរបស់គាត់ហើយនឹងដំណើរមួយទៀតសុំឲ្យធ្វើសម្រាប់ការសាធារណៈដើម្បីស្ដាប់ហេតុផលដែលគាត់សុំវិធានការដូចនេះអញ្ចឹងហើយបានជាអង្គជំរះសួរថាប្រសិនបើធ្វើសម្រាប់ការជាអសាធារណៈ បើចាត់វិធានការត្រឹមធ្វើអសាធារណៈតើគាត់យល់ព្រមផ្ដល់សក្តិកម្មដែរឬទេគាត់បានឆ្លើយថាគាត់អត់យល់ព្រមទេណារាប់ណាគឺចាត់វិធានការការពារដូចអ្វីដែលគាត់ស្នើសុំគាត់បញ្ជាក់រួចហើយណាប៉ុន្មានតែគាត់ដកអង្គការសហគមន៍ជាតិចេញមែនប៉ុន្តែពីព្រឹកគឺមានអង្គការសហគមន៍ជាតិជាមួយរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាចាត់វិធានការការពារគាត់រហូតដល់គាត់ទទួលមរណភាព นั่นหมายความว่าบัจจัยประทายมติรายการกําลังอย่างเต็มบ่อยหรือบุญเนี่ยได้ជាបន្ទុករបស់រាជរដ្ឋាភិបាលចំណាយថវិកាហើយទៅការពារគាត់អស់មួយជីវិតនេះជាបញ្ហាសំណួរដែលយើងចង់សួរនោះសួរថាប្រសិនបើជំហរគាត់អញ្ចឹងតើស្ដាប់ហេតុផលរបស់គាត់នឹងវាមានប្រយោជន៍ទេបើសិនជាជំហរគាត់ថាគាត់រក្សាសិទ្ធិក្នុងការសំមតិនការការពារដោយការស្នើសុំរបស់គាត់យើងអត់សង្ឃឹមសួរហេតុផលអីទេ ก่อนจะสู้ทางจังพรมนะที่พวกพี่เปียปอนนั่นคือสนมสมบัติเป็นฝ่ายการเธอสามนาคาเจตูเจตูเตยยังไอ้ก่อนก่อนเคยท้าพี่กีจังปีคือส่งมาช่วยสามนาคาเจอาซาเทระนะไอ้ตัวใบยังสู้สำหรับในใครกรรมมาก่อนเหมือนปรึกรู้จะเฮ้ยก็ได้ได้ซาเทระจุดมาสำหรับบันลือบางเคยรู้จะเฮ้ยก็วิธีนาคานี่ก็เสนอสมประต่อตัดเทียดนี้ไปจัดการยังเดิมได้ លោកដំណើរថាបញ្ញាអន្តរជាតិបានបញ្ជាក់បញ្ហានេះហើយវាជាហេតុផលមួយផ្លែកបញ្ហាទី2បញ្ជាក់ឡើងវិញដើម្បីឲ្យវាច្បាស់លាស់ការចូលរួមក្នុងឋានៈជាដើមម្ដងរដ្ឋបពវិនីគាត់អង្គជំរះផ្ដល់វេទិកាទួនាទីនេះជូនទៅអង្គភាពគាំពារសាក់សីនិងអ្នកជំនាញទទួលបន្ទុកកិច្ចការនេះរបាយការណ៍សង្ខេបរបស់ ខាងអង្គភាពគាំពារសាក់សីនិងអ្នកជំនាញបានបង្ហាញច្បាស់លាស់អំពីការស្នើសុំនៅវិធានការការពារហើយនឹងការដកវិញនៅវិធានការការពារនិងការប្រត្រ័យតេតតងជាហោហែរវាងមន្ត្រីនៃអង្គភាពគាំពារសាក់សីនិងអ្នកជំនាញក្នុងការតម្រូវតម្រួលចង់ដឹងពីព័ត៌មានជាមួយគាត់ជាចុងក្រោយគាត់បានតន្ទនាជាមួយនឹងខាងអង្គភាពដើមការដើមរដ្ឋអង្គភាពគាំពារសាក់សីនិងអ្នកជំនាញ ធ្លាប់បានចាត់បុគ្គលិកឲ្យទៅសន្និសីទជាច្រើនលើកជាមួយនឹងដើមម្ដងរដ្ឋបពនីនេះក្នុងការបដិឆេទនៃក្រដតខីកម្មរបស់គាត់គ្មានចំណុចណាមួយដែលដើមម្ដងរដ្ឋនោះនេះបានលើកឡើងថាគាត់មានក្តីបារម្ភទាក់ទងនឹងការផ្ដោតតខីកម្មនោះទេកង្វល់ធំរបស់គាត់នោះគឺការឃ្លាតឆ្ងាយពីចំការលពើរបស់គាត់ក្នុងប្រឡងពេលប្រមូលផលនេះសរុបមកវិញមានន័យថាមិនមានព័ត៌មានអីស្ដីពីបញ្ហានៃការវិធានការការពារទេ ហើយនៅក្នុងវិធានមួយ9ទៀតសោតគឺបានបញ្ជាក់ច្បាស់លាស់អំពីវិធានការការពារតើសុំនៅពេលណារហូតដល់ពេលណាដើម្បីមានវិធានការការពារពិតមែនហើយវាមានករណីពិសេសនៅក្នុង
មកពី
Ông nghe, lão phi đại chun tới lục thầy cho cầm chưa được cái này, bởi vừa cả là mình chết, lừa bảy hà bẹ pon từ nương, sầm lao sông rồi bỏ, đào mình đang rập bầm đi rụng đi, sầm chơi lục thầy cho cầm. Thank you, President. Merci monsieur le président, très brièvement sur la question du public. Elle a fait sa demande de protection contre le public.
Je ne vois pas très bien ce que nous aurions de plus à passer à huis clos. Et je pense que la nature du débat qui s'est tenu en audience publique jusqu'à présent fait que le public a effectivement le droit d'informer sur quelle base, sur quel fondement, la décision que devra prendre la Chambre plus tard en sera scindée. Voilà. ในบางสาธารณะที่สามารถการสาธารณะที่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 ในบาง
អាស៊ានសាធារណៈវិញខ្ញុំថាខ្ញុំសូមជំទាស់នឹងសំណើនេះលោកប្រធាន អរគុណ សូមជម្រាបលោក មេធាវី ជាតិការពារក្តី លោក ខឿនសំផន បាទ សូមអរគុណ លោកប្រធាន សូម អនុញ្ញាត គោរព ក្រុមប្រឹក្សា ជំនួយ ជម្រះ អង្គ សហនាការ សាជាតិ ថ្មី ខ្ញុំ បាទ យល់ ឃើញ ថា ការវិភាគសា ដេញ ដល់ កន្លង មក នេះ ហាក់ ដូច ជា ច្បាស់ ហើយ អំពី សំណើ របស់ ដើម មិនដឹង រដ្ឋប្រវេណី លោក សរ សរិន នេះ គោលចំហររបស់គាត់គឺច្បាស់ត្រង់ថាទោះបីជាសវនាការនោះធ្វើឡើងដោយសាធារណៈឬអសាធារណៈក៏ដោយបើគ្មានវិធានការការពារសម្រាប់រូបលោកតាមសំណើសុំរបស់គាត់ទេនឹងគឺគាត់មិនអាចឆ្លើយទេបាទអញ្ចឹងចំណុចនេះគឺបង្ហាញចំហរច្បាស់ហើយហើយត្រង់ថាតើការវិភាគសាអំពី សាវនាការអសាធារណៈនឹងឬយ៉ាងណានោះខ្ញុំយល់ថាវាមិនចាំបាច់ទេហើយមិនមេធាវីតំណាងដើមម្ដងរដ្ឋប្រវេណីគាត់ធ្វើកិច្ចការក៏ក្នុងនាមដើមម្ដងរដ្ឋប្រវេណីដែរបើអញ្ចឹងបើចំហររបស់ដើមម្ដងរដ្ឋប្រវេណីច្បាស់ដូច្នេះហើយខ្ញុំយល់ថាចាំមិនចាំបាច់ឲ្យមានសាវនាការអសាធារណៈដើម្បីវិភាសាពី នីតិវិធីឬវិធានការអ្វីទៀតទេបាទសូមអរគុណសូមជឿលោកមេធាវីជាតិកាប់ថាមេធាវីនាំមុខកំណាងដើមរឿងរដ្ឋប្រវេណីកម្រិតត្រឹមតែឆ្លើយតបបានហើយមិនមែនឲ្យទៅជេចអីផ្សេងពីការឆ្លើយតបនឹងការលើកឡើងរបស់ភាគីម្ខាងទៀតទេ បានសូមគោរពលោកប្រធាននីតិកម្មក្នុងរបស់ខ្ញុំគឺគ្រាន់តែឆ្លើយតបតែប៉ុណ្ណោះជាការពិតអ្វីដែលកើតឡើងគឺកើតឡើងនៅពេលចុងព្រឹកមិញទេហើយសំណើរបស់យើងខ្ញុំសម្រាប់សាវនាការអសាធារណៈគឺសម្រាប់បន្តទៅទៀតហើយជាពិសេសពាក់ព័ន្ធទៅនឹងចំណុចសំខាន់ដែលជាកន្លឹះដែល ធ្វើឲ្យលោកសរសរិនមានការព្រួយបារម្ភហើយដូច្នេះចំណុចនេះហើយដែលជាចំណុចដែលគាត់ធ្វើឲ្យគាត់មានការព្រួយបារម្ភសម្រាប់ខ្លួនគាត់ហើយដែលគាត់ដែលយើងខ្ញុំយល់ថាបើក្នុងករណីដែលលោកសរសរិននឹងត្រូវនិយាយបន្តទៀតទោះនៅក្នុងទោះថាមានវិធានការត្រូវចេញឬក៏ថាមិនចេញក៏ដោយ យើងខ្ញុំស្នើសុំឲ្យមានពិចារណាឲ្យពិចារណាអំពីលក្ខខណ្ឌស្ដាប់បន្តទៀតបាទនេះគឺគាត់បញ្ជាក់ថាសំណើដែលយើងខ្ញុំស្នើសុំឲ្យមានសវនាការជាអសាធារណៈគឺតែក្នុងករណីដែលមានការស្ដាប់បន្តតែប៉ុណ្ណោះបាទសូមបញ្ជាក់បន្ថែមប៉ុណ្ណេះសូមអរគុណ
Look, Southern, on your breath. Some you break look her, some now some of look. That man, some oil and cast up your kid. Nung read on top about Campuchi, but all like some copy son of sock, some rap god, as a map low, rub low, chappy pill, nitter, the whole draw of Muji Wetno, Kerman mean head pal, some drop a day. អញ្ញាមរះសូមជម្រាបផងដែរថាអង្គជម្រះគ្មានយុត្តាធិការសម្រាប់តាមសំណើសុំរបស់លោកបែបនេះទេហើយអង្គជម្រះក៏មិនសម្រាប់ផ្ដល់នៅវិធានការផ្សេងទៀតជូនលោកដែរហេតុដូច្នេះអង្គជម្រះសម្រាប់បញ្ចប់ការស្ដាប់ទៅខៃកម្មរបស់លោកត្រឹមនេះហើយអង្គជម្រះសូមអរគុណចំពោះលោកសោតរិន ហើយសូមលោកអញ្ជើញត្រឡប់ទៅលំនៅឋានរបស់លោកឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយហើយពេលនេះលោកអាចចាក់ចេញពីបន្ទប់សមាការបានហើយមន្ត្រីរដ្ឋបាលតុលាការសម្រាប់រួមជាមួយនឹងមន្ត្រីនៃអង្គភាពកម្ពុជាសាក់សិននិងអ្នកជំនាញក្នុងការជូនលោកសោតរិនជាដើមរឿងរដ្ឋប្រភេទនេះវិលត្រឡប់ទៅវិញចុះ បាទអង្គជម្រះសូមជម្រាបថាកិច្ចបន្តនៅសម្ដែងការថ្ងៃនេះគឺពេលវេលាដែលនៅសល់នេះអង្គជម្រះដំណើរការស្ដាប់សក្ខីកម្មសាក់សីដែលមានហាសនាមTC ហើយដែលនឹងផ្ដើមសួរដេញដោលដោយតំណាងសាភរិញ្ញាមុនភិគីដទៃទៀតនៅរឿងក្តីក្រោយពីឈប់សម្រាកលានីដល់ពេលសំរុបត្រប់នៅឈប់សម្រាកហើយអង្គជម្រះប្រកាសសម្រាក